ប្រសិនបើថ្នាក់លើដឹងអាចនឹងអស់បុណ្យស័ក្តិផងដែរ
នៅករណីនេះផងដែរចំណាយពលមាននេះជាដល់ទីបញ្ចប់ហើយខ្ញុំបាទសូមអរគុណប្រិមិត្តអស់គ្នាដែលតាមដានពលមាននេះតាំងពីដើមរហូតដល់ចប់នៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា